បាទសួស្តីអ្នកទាំងអស់គ្នាលោកគ្រូខានចេញវីដេអូយូរហើយដោយសារតែកុំព្យូទ័រលោកគ្រូមានបញ្ហាបន្តិចអញ្ចឹងថ្ងៃនេះលោកគ្រូសូមចែករំលែកនៅវីដេអូមួយដើម្បីឲ្យពួកយើងដែលទើបតែប្រឡងថ្ងៃទី19សីហាហ្នឹងប្រឡងបាក់ដុបថ្មីថ្មីនេះបាត់ភ័យបាត់ព្រួយពីកិច្ចការដែលយើងបានធ្វើរួចហើយអញ្ចឹងយើងភ័យដោយសារករណីអីគឺយើងខ្លាចការប្រឡងការកែពិសេសព្រោះអីយើងធ្វើយើងមិនមានទំនុកចិត្តលើខ្លួនឯងមិនដឹងថាធ្វើនេះត្រូវបែបបត់ឬអត់ត្រូវតាមអ្វីដែលគេណែនាំឬអត់ណាអញ្ចឹងតោះឥឡូវមកមើលវីដេអូរបស់លោកគ្រូបន្តិចអញ្ចឹងនេះជាកដាស់កិច្ចការដែលសិស្សបានបដូរលោកគ្រូសូមអត់បង្ហាញឈ្មោះគេទេឧទាហរណ៍ថាកដាស់កិច្ចការនេះជាកដាស់កិច្ចការដែលបានធ្វើរួចហើយណាអញ្ចឹងនេះជាកដាស់កិច្ចការដែលកែធម្មតាឧទាហរណ៍ថាកែធម្មតាទៅពេលកែធម្មតាយើងបានបន្ទុ50ណាបន្ទុអតិបរមាដែលទទួលបាននេះបន្ទុរបស់យើងកែធម្មតាគឺត្រូវបាន50អញ្ចឹងទៅពេលដែលកែពិសេសក៏យើងនៅតែបាន50នឹងដែរទោះបីកែពិសេសយើងអត់បាត់បន្ទុឬក៏អត់កើនបន្ទុយើងទៅណាទេណាកុំភ័យរឿងកែធម្មតាហើយនឹងកែពិសេសគឺដូចគ្នាដូចគ្នាណាសូមបញ្ជាក់ថាកែធម្មតានឹងកែពិសេសនេះដូចគ្នាឧទាហរណ៍ថាធម្មតាបាន50អានេះគឺជាបន្ទុធម្មតាកែធម្មតាណាហើយកែពិសេសក៏50ដែរអត់មានបាត់បន្ទុយើងទៅណាទេណាអានេះពិសេសកែពិសេសណាអញ្ចឹងធម្មតាក៏យើងកែបាន50ពិសេសក៏កែបាន50ដែរអញ្ចឹងលោកគ្រូសូមបង្ហាញករណីដែលអាចកែពិសេសណាកែពិសេសនេះអញ្ចឹងករណីទី1គឺប្អូនសរសេរជា first ឬក៏ big first ណាឧទាហរណ៍ថាអានេះជាកិច្ចការរបស់យើងយើងទៅសេរនៅក្នុងសង្គមខ្មែរយើងចោះនៅក្នុងសង្គមខ្មែរណាយើងទៅសេរជា big first ឬក៏ first ហ៎មកដល់ណាអីគេចុងក្រោយនេះអញ្ចឹងរកស៊ីអានេះគឺជាកណៃពិសេសហើយយើងយកទៅកែពិសេសណាប៉ុន្តែសួរថានៅពេលដែលកែនេះបន្ទុថយចុះឬក៏កើនឡើងអត់ទេគឺបន្ទុដូចគ្នាណាបាទបន្ទុដូចគ្នាកែពិសេសហ្នឹងកណៃអីទៀតដែលមានកែពិសេសណាមួយទៀតគឺយើងដាក់លេខទូរស័ព្ទឧទាហរណ៍ថាយើងសរសេរលេខទូរស័ព្ទនៅកន្លែងណាមួយណាទីហោដែលសេនៅខាងក្រោមនេះចោះ0967899 10អញ្ចឹងចោះលេខទូរស័ព្ទនេះក៏កែពិសេសដែរប៉ុន្តែបាទដោយសារតែយើងមាននេះចម្លើយប៉ុណ្ណេះយើងក៏បានទៅសេចម្លើយប៉ុណ្ណេះដែរណាចម្លើយយើងទៅសេត្រឹមនេះអញ្ចឹងយើងក៏បាន50ដដែលណាអត់មានបាត់បន្ទុកទៅណាទេបាទករណីទី2ដែលកែពិសេសនោះគឺយើងសរសេរជា clear ឧទាហរណ៍ថា clear ដែលយើងសរសេរណា
សូមលោកគ្រូសុរតនៈជួយថែមបន្ទុកខ្ញុំផងអីចឹងចោះសូមលោកគ្រូសុរតនៈជួយថែមបន្ទុកខ្ញុំផងណាជួយខ្ញុំផងអញ្ចឹងចោះបាទនៅពេលដែលគេពិនិត្យឃើញបែបនេះគេនឹងយកឲ្យក្រុមលោកគ្រូអ្នកគ្រូដែលកែហ្នឹងគាត់កែបាទអញ្ចឹងកែហើយនេះបន្ទុកដែលយើងបានក៏50ដែរគេមិនយកกระดาษយើងទៅបោះចោលតាណាទេឬក៏គេមិនកាត់បន្ទុកយើងទេណាធ្វើយ៉ាងម៉េចឲ្យបន្ទុកយើងនៅតែសុក្រិតបាទដោយបន្ទុកដែលកែធម្មតាណាករណីពិសេសអីទៀតត្រូវបានចូលក្នុងបន្ទប់កែគេហៅថាបន្ទប់កែពិសេសការពិតមិនពិសេសអីទេធម្មតាដូចតែគ្នាទេណាបន្ទប់ត្រូវបាន50ក៏បាន50នឹងឯងយើងករណីទៀតករណីទី4គឺយើងនេះសញ្ញេឧទាហរណ៍ថាសញ្ញេសញ្ញេអីហ្នឹងចុះសញ្ញេយើងណាអញ្ចឹងសញ្ញេនេះក៏វាជាករណីពិសេសដែរណាកែនៅក្នុងបន្ទប់មួយផ្សេងពីគេប៉ុន្តែសួរថាបាត់បន្ទប់អីអត់ទេបន្ទប់យើងនៅតែ50ដដែលណាគឺមិនថយហើយក៏មិនកើនដែរបាទអញ្ចឹងយើងឈប់ព្រួយបារម្ភរឿងកែពិសេសឬក៏កែធម្មតាទៅណាបន្ទប់គឺដូចគ្នាបេះបិទគឺមិនច្រើនពេកក៏មិនតិចពេកដែរមិនដកហើយក៏មិនថែមដែរណាការកែធម្មតានិងកែពិសេសគឺដូចគ្នាបាទអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាឈប់បារម្ភរឿងកែធម្មតានិងកែពិសេសណាបាទជាចុងក្រោយលោកគ្រូសូមជូនពរឲ្យអ្នកទាំងអស់គ្នាជួបតែសំណាងល្អណាប្រាថ្នាអ្វីសូមឲ្យបានសម្រេចដោយក្តីប្រាថ្នាចុះបាទអរគុណច្រើន